ផងបង អូមិនអីទេ ស្វីមកពីណាណា មកពីដើររកជនវិញផ្លូវតោះទៅផ្ទះនិយាយគ្នាបន្តិច មើលក្មេងកុំឲ្យចេញមកលេងដល់ថ្នល់ប្រយ័ត្នគ្រោះថ្នាក់ណាព្រោះអ្នកបើកបរឥឡូវមិនសូវគ្រប់ច្បាប់ចរាចរណ៍ទេ បានហើយមកដាំផ្ញើឲ្យច្រើនម៉េះមកនិយាយគ្នាបន្តិចយ៉ាងម៉េចចង់ធ្វើអំពើមនុស្សធម៌សង្គ្រោះស្ត្រីម៉ាយមែនអង្អែលដៃអង្អែលស្មាធ្វើភ្នែកសតុនដាក់គ្នាកដាវាហ្នឹងចេះខ្វះញ៉ាចិត្តខាងហ៎ កុំចេះតែនិយាយផ្ដេសផ្ដាសវាប៉ះពាល់កិត្តិយសគេប្រច័ននេះខុសរឿងបែបហ្នឹងទេថ្ងៃក្រោយណា ថ្ងៃក្រោយយ៉ាងម៉េចកាន់ជើងវាផងហ៎ថ្ងៃក្រោយខ្ញុំនឹងទៅបញ្ចោលផ្អើលភូមិម្ដងចាំទុក បានហើយបានហើយបងមិនចង់ស្ចែកជាមួយអូនទេហើយថ្ងៃក្រោយណាគ្មានរឿងបែបហ្នឹងទៀតទេហើយចុះម៉ូតូទៅណាបានដែរអញ្ចឹងអើ ចាបងម៉ូតូខ្ញុំវាខូចទុកឲ្យជាងជួសជុលសិនហ្នឹងណា អូអញ្ចឹងឡើងម៉ូតូជាមួយបងមក ដូចជាមិនអីទេចិត្តដល់ផ្ទះដែរហ្នឹង ឡើងមកផ្លូវជាមួយគ្នាទេខ្លាចចិត្តអី ចឹងអរគុណច្រើនបង មកអាជិះខាងមុខមកឡើងមក អរគុណហើយបង តែណា ខ្ញុំសាប់តែបង អរគុណ ចុះប្តីឯងមកហ្នឹងមិនតាន់មកធ្វើការទេ ថ្មហ្នឹងមិនតាន់ចូលផ្ទះទេបងអើយចេញធ្វើការជុំគ្នាផឹករាល់ថ្ងៃហ្នឹងជាទម្លាប់ទៅហើយបេះដូងរបស់ពួកគេពពេញទៅដោយគ្រឿងស្រវឹងហ្នឹងស្រាក៏ស្រាស្រីក៏ស្រីខ្ញុំលេងនិយាយទៅហើយមហាប្តីសម្បរបស់ខ្ញុំហ្នឹងនោះ និយាយអញ្ចឹងឯងហៅបងមកមានការអីមិនក៏មិនទូរស័ព្ទទៅបងតែហ្មងទៅ គឺរឿងស្រីប្អូនថ្លៃបងឯងហ្នឹងដដែលដដែលហ្នឹង ស្រីមួយណាទៀតហ៎ គឺនាងស្រីមួយម៉ាយក្តៅស្រួយមកផ្ទះខ្ញុំហ្នឹងវាធ្វើរឹកម្ញាក់ម្ញាក់តាក់ប្រុសចំណែកប្តីល្មមរបស់ខ្ញុំហ្នឹងណាឃើញស្រីទ្រាំមិនបាន ឥឡូវឯងឲ្យបងគិតយ៉ាងម៉េច គឺថាយើងទៅគម្រាមវាបន្តិចទៅកុំឲ្យវាធ្វើរឹកចង់តាក់ប្តីខ្ញុំទៀតឥឡូវតល្ងាចវានៅផ្ទះបងទៅជាមួយខ្ញុំតិចអោះបងទៅមួយខ្ញុំតិចមកបង មកបើមិនចង់ខ្មាស់គេ កាត់ឡើងណា តែនិយាយក្នុងផ្ទះ មិនគេអ្នកទាំងពីរ មកចូលមក ក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាមាត្រា299បទរំលោភលើលំនៅឋានអំពើប្រព្រឹត្តដោយហិង្សាការបង្ខិតបង្ខំការគំរាមកំហែងឬឧបាយកលចូលទៅក្នុងលំនៅឋានអ្នកដទៃនោះត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ1ឆ្នាំនិងពិន័យជាប្រាក់ពី100,000រៀលទៅ2លានរៀលលើកលែងតែករណីដែលច្បាប់អនុញ្ញាតមាត្រា300ស្ថានទម្ងន់ទោសទាក់ទងទៅនឹងចារីអំពើប្រព្រឹត្តដោយអ្នករាជការសាធារណៈនៅក្នុងក្របខ័ណ្ឌនៃមុខងាររបស់ខ្លួនឬក្នុងឱកាសបំពេញមុខងាររបស់ខ្លួនចូលទៅក្នុងលំនៅឋានរបស់អ្នកដទៃដោយគ្មានការយល់ព្រមពីម្ចាស់ផ្ទះទេនោះត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ2ឆ្នាំនិងពិន័យជាប្រាក់ពី2លានរៀលទៅ4លានរៀលលើកលែងតែករណីដែលច្បាប់អនុញ្ញាតផលិតដោយអគ្គនាយកដ្ឋានស្រាវជ្រាវនិងអភិវឌ្ឍវិស័យយុត្តិធម៌នៃក្រសួងយុត្តិធម៌សម្របសម្រួលដោយលោកកេតស៊ីណែតប្រធាននាយកដ្ឋានស្រាវជ្រាវនិងបណ្ដុះបណ្ដាល។